អាយនេះនៅកន្លែងផឹកស៊ីចូលមកសន្តិអើក្ពះយើងខ្ញុំតាំងហើយស្វាត់ពេលដែរខ្ញុំផឹកកុំឲ្យខ្ញុំឈឺពេលដែរប្រពន្ធជេរកុំឲ្យខ្ញុំលឺពេលដែរប្រពន្ធឮកុំឲ្យខ្ញុំខឹងណែនិយាយទៅហើយអោអោដែលជាឈ្នះអស់វាផឹកស៊ីទាំងអស់គ្នាស្វាងតាអញអ្នកណាជូនទៅផ្ទះជាសំឡាញ់អ្នកណារត់ចោលអញជាសត្រូវអោអោដែលជាឈ្នះអស់មានស្វាងទាំងអស់គ្នាកុំដែរកដាផ្លូវព្រោះថាម៉ូតូសវោណាឥឡូវជួនកាលក៏ត្រូវឡើងខ្លះដែរអោអោដែលជាឈ្នះអស់មានផឹកស៊ីទាំងអស់គ្នាកុំទៅលួចឆ្កែទៀតឆ្កែទៀតបើសិនលួចបានអញសុំស៊ីដែរព្រោះអីសាច់ឆ្កែនេះវាអត់មិនបានអោអោដែលជាឈ្នះអស់មានផឹកស៊ីទាំងអស់គ្នាកុំវាយឆ្នាំងចាងផឹកទឹកស្នោតជូរមកចង់បានឡានស្រាសោក្បាលម៉ូតូដែរអាចូលមួយចូលមួយចូលមួយអាចូលសាប់ដែរជួយថាដែរខ្ញុំច្រៀងរៀងពិតជីវិតប្តីផឹកលើងើបក្រោកតាំងពីព្រឹកប្រឹងគួតចង់ឲ្យ